បច្ចេកវិទ្យាក្នុងការធ្វើផ្នែកកសិកម្មរបស់យើងឬក៏ឧស្សាហកម្មវាលាយចូលគ្នាទាំងពីរមកអីចាទី1យើងត្រូវបង្ហាប់ដីកុំឲ្យមានរលកដូចយើងជីហ្នឹងទៅវាឡើងប៉ែរលើចាអញ្ចឹងរលកលាក់យើងត្រូវកិនបង្ហាប់ឲ្យស្មើទាំងអស់របៀបយើងធ្វើកណល់ណាចាជំហានទី1យើងរកដីណាដែលមានល្បាប់ល្អចាបាប់ល្អវាជាមួយដីក្រហមឬក៏ដីខ្សាច់យើងកិនប្រហាប់ចូលគ្នាទាំងអស់ចាណាជំហានទី1យើងកិនឲ្យស្មើហើយអត់ឲ្យមានរលកចេះទៅណាដូចយើងជីកង់ដូចយើងរលាក់អញ្ចឹងណាបណ្ដីហ្នឹងត្រូវកិនប្រហាប់ឲ្យស្មើរៀបស្មើអញ្ចឹងទៅមកចាហើយជំហានទី1ជំហានទី2គេកិនថ្មឬក៏ប្រហាប់គេកិនថ្មលាយមួយគេកិនថ្មលាយមួយសំងមកតាំងទៀតអត់ទាន់នេះគេកិនថ្មប្រហាប់ជាមួយដីមកតាំងទៀតណាចាកិនប្រហាប់ជាមួយដីមកតាំងទៀតក៏បានដែរចាប៉ុន្តែយើងមានតែ2ជំហាននេះចាជំហានទី1ខ្ញុំបានប្រាប់ហើយចារបៀបធ្វើខ្នុរជាតិក៏ដោយខ្នុរក្នុងភូមិក៏ដោយចាឲ្យមានសមត្ថភាពធ្វើហើយជំហានទី2នោះគេត្រូវយកស៊ីម៉ង់ណាស៊ីម៉ង់ស្ងួតយើងចាក់ចូលនឹងថ្មមកលាយជាមួយនឹងកៅស៊ូរបស់យើងចាអាកៅស៊ូយើងពងតែចំអិនវានឹងឲ្យក្តៅហើយយើងក៏ឡុកចូលជាមួយនឹងប្រដាប់ក្លុកស៊ីម៉ង់ចូលសាច់មួយយើងចាក់នៅលើខ្នុរនោះមកចាក់ហើយយើងយកអាឡូកិនបង្ហាប់វាឲ្យហាប់រៀបស្មើទៅមកហើយដល់ពេលណាវាកាប់វាបង្ហាប់រៀបស្មើហើយវាអត់លាក់ចេះណាព្រោះដីយើងបង្ហាប់ឲ្យស្មើអញ្ចឹងជំហានទី2យើងត្រូវបង្ហាប់ឲ្យស្មើនឹងដូចដីយើងបង្ហាប់អញ្ចឹងអត់មានឲ្យលាក់អត់មានឲ្យពកទីចាពេលបង្ហាប់រួចវាចាប់ផ្ដើមស្ងួតម្ដងតិចចាមិនឲ្យលបាយវាមិនឲ្យស៊ីម៉ង់ច្រើនពេកថ្មមកល្មមហើយក៏មិនឲ្យកៅស៊ូច្រើនវាអាចស្អិតចាពេលត្រូវថ្ងៃទៅវាអាចក្តៅទន់អញ្ចឹងហើយពេលគេធ្វើឲ្យគេចាប់ផ្ដើមខួងខ្នុរតើកម្រិតរបស់វាតាន់អត់ពេលដែលឡានខ្សែឬក៏ឡានកុងតឺន័រកិនមកវាអាចฉีកផ្លូវខ្នុរអត់ចាជំហានមានតែប៉ុណ្្នឹងទេណាបងប្អូនมันងាយស្រួលហើយក៏មិនស្រួលហើយក៏មិនពិបាកងាយស្រួលធ្វើទេប៉ុន្តែវាពិបាកក្នុងការយើងវិភាគនៅលើផ្លូវខ្នុរជាតិរបស់យើងណាចាសូមអរគុណចាខ្ញុំវិស្វករខាងផ្នែកផ្លូវខ្នុរជាតិសូមជម្រាបលា